បាទជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះលោកគ្រូណែនាំឈុតដងរកែថ្មីមួយទៀតអានេះឈុតដងរបស់រកែរបស់ Inher អានេះដង30ឆ្នាំ30ឆ្នាំរបស់ Inher អានេះជាប្រភេទដងឈើ5ជាន់កាបូន2ជាន់ហើយប្រភេទកាបូន Allet កាបូនប្រភេទដូចដង ARC អញ្ចឹងណាហ្នឹងហើយគាត់ថានេះ ម៉ាក Inher ហ្នឹងហើយហើយនេះកាបូនវាវាវាកាបូននេះនៅខាងក្រៅដែរអានេះរៀងលោតល្អហើយ control ណាអានេះបើសម្រាប់នៅចិនវិញគឺសម្រាប់ក្រុមជំរើសខេតគេវាយហ្នឹងហើយហើយអឺឈុតនេះយើងដាក់ជាមួយនឹងស្បែកស្បែក Jupiter 3 Jupiter 3នេះជាស្បែកប្រភេទស្អិត Jupiter 3នេះប្រភេទស្បែកស្អិតហើយនឹងហ្នឹងហើយយើងអូសវិលអូសវិលអូសបាញ់ណានេះ Jupiter 3ហើយអឺមកមកស្លឹកទៀតយើងដាក់ Moon 12 Blue អា Moon 12 Blue ហ្នឹងវាមានពណ៌ក្រហមវាមានពណ៌ខៀវហើយនឹងអឺពណ៌បៃតងណាយើងអាចយកពណ៌ខៀវក៏បានពណ៌បៃតងក៏បានហើយ Jupiter 3នេះយើងមានពណ៌ខ្មៅនិងពណ៌ក្រហមណាហ្នឹងហើយអា Moon 12នេះវាស្បែកវារៀងស្អិតហើយរៀងលោតដែរណាហ្នឹងហើយហើយវាវាយនឹងល្អហើយយើងបិទវ៉នរបស់នេះតកូមួយទៀតណាអញ្ចឹងមកឈុតវានេះតម្លៃវាតែ150ដុល្លារឯងអញ្ចឹងពួកអានេះវាល្អប្រើវាលោតល្អហើយយើងបិទមួយស្បែកនេះវាអូសវល់ខ្លាំងហ្នឹងហើយលេងវាយអតអីនឹងល្អណាតម្លៃសំខាន់តម្លៃធូរថ្លៃតា150ដុល្លារឯងអញ្ចឹងបងប្អូនចង់បានរៀងធូរថ្លៃអាចយកពួកនេះណាកម្រិតខ្ពស់ហើយតម្លៃធូរថ្លៃហ្នឹងហើយបងប្អូនត្រូវការនឹងអាចតាក់ទងមក Telegram របស់លោកគ្រូណាលេខ016 36 8គុត87អរគុណច្រើន។